ណាខ្ញុំមានរឿងជាកតិមួយដែលជាការសម្ដែងបញ្ជាក់ទៅនៅក្នុងគុណលក្ខណៈរបស់សទ្ធាដែលនាំឲ្យយើងនឹងមានស្មារតីទៀតមានរឿងជាកតិកតិមានលោកតាចាស់ម្នាក់គាត់នៅបំរើគេដែរទេតែគេមិនឲ្យគាត់ធ្វើការអីធ្ងន់ធ្ងរទៅឡើយគ្រាន់តែថាជាអ្នកសម្អាតនៅសួននៅទីវាលខាងមុខតែគេនឹងណាមានវាលស្មៅចឹងទៅពលឹមឡើងទៀតគាត់ទទួលទានអីព្រឹកតិចតួចហើយហ្នឹងក៏ដើរចូលទៅសម្អាតវាលស្មៅហ្នឹងឲ្យបានស្អាតរួចទៅដល់ពេលថ្ងៃចឹងទៅគាត់ទឹកទូទានបាយប្រសាបាយអីចឹងតែថ្ងៃបាយរួចទៅគាត់ចម្រើននៅក្រោមម្លប់ឈើទៅឈឹងទៅឆីចឹងណាតែគេអ្នកមានណាភូមិមកគ្រឹះគេដីធំណាគេមានដាំដើមឈើដើមស្វាយដើមអីទៅម្លប់នៅពីក្រោមហ្នឹងហើយស្រឡះនៅខាងក្រោមហ្នឹងម្លប់តិចគាត់ចម្រើនហើយមានប្រឡោះផ្លូវចូលបើលើប្រឡោះខ្យល់ខ្យល់បក់ចូលមកគាត់លហើយលហើយរហៀលរហៀលស្លើស្លើទៅត្រង់នឹងលក់ហ្នឹងស្រាប់តែឮសូរជើងស្រឹបស្រឹបដាស់លឹកឈើមួយមួយគាត់ដឹងខ្លួនហ្នឹងបើភ្នែកព្រឹមព្រឹមមើលទៅមិនគឺណាមានសត្វតាសត្វតាមួយវាដើរមកក្បែរគាត់ហ្នឹងស្រាប់តែគាត់ឃើញសត្វតាហ្នឹងលោភៈចិត្តកើតឡើងជាមួយនឹងសត្វតាហ្នឹងចង់ចាប់សត្វតាហ្នឹងសម្លាប់បរិភោគប្រាប់ទៅគាត់នៅស្ងៀមតាដើរមកចិត្តដៃគាត់គាត់វឹកទៅចាប់បានសត្វតាហ្នឹងណាចាប់សត្វតាហ្នឹងបានអញ្ចឹងទៅចាប់ឈរគាត់មានកូនកំបិតគាត់មួយដកកូនកំបិតប្រំទៅកាត់ក្បាលសត្វតាហ្នឹងហើយចាស់ហើយនៅអត់កាន់សិលណោះណាហ្នឹងហើយចាស់ហើយអាហ្នឹងទៅតាមរឿងហ្នឹងអញ្ចឹងទៅណាហើយមិនទាន់ទាំងបានកាត់កកសត្វតាហ្នឹងផងស្រាប់តែលឺសត្វតាលឺសូរសំឡេងចេញពីមាត់សត្វតាហ្នឹងមកអត់ដឹងតើសត្វតាហ្នឹងចេះនិយាយណាណាណៃខ្សៅខ្សៅខ្សៅចេញមកវាសាមនុស្សស្ដាប់ហ្មងស្ដាប់បានហ្មងអើយលោកតាអើយលោកតាកុំតន់សម្លាប់ខ្ញុំអីណាខ្ញុំមាននៅពាកមានតម្លៃ4មុខណាខ្ញុំបានចេះដឹងមកយូរហើយហើយខ្ញុំស្លាប់ទៅចោលហើយ
ពាក្យនឹងមានតម្លៃណាស់ហើយចាំខ្ញុំពោលរួចសិនទុកជូនលោកតាហើយដល់ខ្ញុំស្លាប់ទៅខ្ញុំមិនស្ដាយក្រោយព្រោះបានទុកពាក្យដ៏ល្អនឹងនៅក្នុងលោកនេះចាំខ្ញុំពោលរួចហើយចាំលោកតាសម្លាប់ខ្ញុំក៏សម្លាប់ទៅចោណាលើសូននិយាយអញ្ចឹងទៅលោកតាហ្នឹងគាត់គិតតិចទៅគាត់ឆ្លើយទៅវិញទៅថាឯងពាក្យអីនិយាយមកក្រែងលោកពាក្យហ្នឹងវាល្អមានតម្លៃលើសពីសត្វតាឯងអាហ្នឹងយើងមិនបាច់សម្លាប់តាឯងក៏បានសត្វតាហ្នឹងក៏បានតូឡើងថាទី1ត្រូវជាយាមរក្សានៅរបស់ល្អដែលខ្លួនរកបានមកណាណាញាតិញោមចាំពាក្យសត្វតាទៅណាយើងកុំគិតថាតាហ្នឹងជាសត្វឬណានណីអីយើងស្ដាប់យុត្តិពាក្យទៅណាណាស្ដាប់យុត្តិពាក្យទៅរឿងសត្វតាហ្នឹងថាមែនប៉ុន្តែលោកគ្រូអ្នកទេណាចូលព្យាយាមរក្សានៅរបស់ល្អណាដែលព្យាយាមបានមកហើយហ្នឹងក៏ត្រូវព្យាយាមរក្សាកុំឲ្យវាមានការបាត់បង់ទៅដោយងាយនោះនឹងមួយណាលោកតាមួយទៀតកុំឲ្យសោកសៅណានៅពេលដែលរបស់ល្អរបស់ដែលជាទីស្រឡាញ់ពេញចិត្តនឹងប្រាត់ប្រាស់ទៅណាកុំឲ្យសោកសៅណាទីចាំហើយញាតិញោមណាណាទី1ហ្នឹងថាឲ្យព្យាយាមរក្សានៅរបស់ល្អដែលរកបានមកឬដែលបានមកហ្នឹងទី2កុំឲ្យសោកសៅចំពោះរបស់អ្វីដែលមានការប្រាត់ប្រាស់ទៅហើយទី3លោកតាពាក្យទី3ហ្នឹងថាត្រូវស្ដាប់នឹងស្ដាប់ដោយល្អពិចារណាសិនកុំចេះតែជឿងាយបាន3ហើយណាលោកតាណាប៉ុន្តែទី4ហ្នឹងសំខាន់ជាងគេទី4ហ្នឹងចាំលោកតាលេងខ្ញុំឲ្យមានសេរីភាពសិនមកចាប់ខ្ញុំនៅដៃតឹងណាខ្ញុំនិយាយមិនស្រួលទេអាទី4ហ្នឹងសំខាន់ជាងគេលោកតាតែតលេងសិនបំលេងទៅខ្ញុំមិននិយាយទេដាច់ខាតមកលោកតាហ្នឹងគាត់3ចំណុចហ្នឹងទៅពាក្យហ្នឹងពីរោះណាណាលោកតាហ្នឹងគាត់ថាពាក្យនេះពីរោះស្ដាប់ទៅក្រាន់បើណាហើយអើបើយើងបរិភោគសត្វតាទៀនឹងទៅឲ្យយ៉ាងបើបានត្រឹមតែមួយឆ្អែតឥឡូវអើព្រមតាមសត្វតាទៀនឹងក៏លេងសត្វតាទៀនឹងអញ្ចឹងយើងព្រមដើម្បីបានស្ដាប់ចំណុចទី4របស់តាទៀឯងណាលេងវឹកសត្វតាទៀនឹងគេរលាស់
ខ្លួនផ្លើគេរត់ប្រយចេញពីតាចាស់នឹងតាចាស់នឹងគាត់មិនមែនទៅរហ័សរហួនអីប៉ុន្តែមកពេលនឹងសត្វតាទេនឹងដើរទៅដល់ដៃគាត់ចាប់ពឹបទៅឥឡូវសត្វតាទេគេព្រឹកទៅឆ្ងាយពីតានឹងណាណាគាត់នៅបានទៅឆ្ងាយរួចប៉ុណ្ណឹងសត្វតាទេនឹងក៏បានពោលឡើងអើយលោកតាទៅប្រាប់រួចពីមាត់មិញហ្នឹងណាអត់អត់ព្រមតាមអត់ព្រមតាមពាក្យល្អសោះទៅប្រាប់មិញហ្នឹងប្រាប់ថាបានរបស់ល្អត្រូវជាយាមរសាកុំឲ្យទៅរួចឥឡូវទៅប្រាប់រួចរួចបដហើយណាទៅប្រាប់រួចមិញហ្នឹងតាហ្នឹងគាត់យកដៃអីក្បាលហ្មងថាភ្លេចឲ្យឆឹងឆឹងទៅហ្នឹងឥឡូវបានជាភ្លេចមួយហ่าឥឡូវមកពីចង់បានស្ដាប់អាចំណុចទី4ហ្នឹងណាឥឡូវភ្លេចមួយក៏ភ្លេចទៅចុះណាបានជាភ្លេចហើយឥឡូវសូមប្រាប់អាទី4ហ្នឹងមកចាប់តែទេថាអាទី4នេះមិនមែនជាពាក្យរំលឹកដាស់តឿនចិត្តអីទេនេះគ្រាន់តែដំណឹងល្អណាដំណឹងល្អណាមិនមែនពាក្យដាស់តឿនទេតែដំណឹងល្អគឺនៅក្នុងពោះខ្ញុំលោកតាតែដឹងឯងនៅក្នុងពោះខ្ញុំហ្នឹងមានពេជ្រទឹកល្អណា200ការ៉ាត់200ការ៉ាត់អាហ្នឹងដែរធ្វើឲ្យខ្ញុំចេះនិយាយតែឯងអត់ដឹងបើតែឯងចាប់តែខ្ញុំបានវះពោះខ្វោពេជ្រ200ការ៉ាត់តែឯងមានហ្មងគ្រាន់តែលឺប៉ុណ្ណឹងតាហ្នឹងក៏ឆ្លត់ក៏ដួលព្រុសទៅក៏ស្ដាយអាពេជ្រ200ការ៉ាត់ហ្នឹងណាអត់ក៏ដួលក៏ទៅក៏សោកស្ដាយពលរៀបរំអញសួយអញបានរបស់ល្អហើយអញប្រលែងឲ្យរួចទៅវិញហើយសត្វតាទេហ្នឹងលោកតាផ្លេចចំណុចទី2ឲ្យលោកតាចំណុចទី2ទៅប្រាប់មិញហ្នឹងថាបើរបស់ដែលបាត់បង់ទៅកុំឲ្យសោកកុំឲ្យសោកស្ដាយកុំឲ្យសោកសៅចំពោះរបស់ដែលវាមានការបាត់បង់ទៅនោះទៅប្រាប់ឲ្យមិញលោកតាអត់ស្ដាប់ទេហើយចំណុចទី2នោះណាទី2ហ្នឹងថាកុំឲ្យសោកស្ដាយចំពោះរបស់ដែលជាទីស្រឡាញ់ពេញចិត្តហ្នឹងវាបាត់បង់ទៅឮប៉ុណ្ណឹងមកនឹកឃើញទៀតហើយដូចមានស្មារតីឡើងវិញមានស្មារតីឡើងវិញឈប់ពលប៉ុន្តែនៅសម្ដែងអាការៈសោកស្ដាយពេជ្រ200ការ៉ាត់ចាប់តែមើលមកឃើញដឹងតានឹងកាត់នៅស្ដាយពេជ្រ200ការ៉ាត់ហ្នឹងកាត់ហុចដៃចូលមកឲ្យសត្វតាហ្នឹងចូលមកកាត់ចង់បានអា200ការ៉ាត់ហ្នឹងសត្វតាហ្នឹងថាណាសត្វតាហ្នឹងដឹងថាតាហ្នឹងស្ដាយពេជ្រ200ការ៉ាត់ហើយក៏បានពោលកង្ហើយទៅថាលោកតាឯងភ្លេចអាចំណុចទី3ខ្ញុំប្រាប់ហ่าប្រាប់ថាស្ដាប់គេហើយក៏មកចិត្តតែជឿណាសម្រាប់ចិត្តតែជឿងាយណាវាដែលមានពេជ្រឯណា200ការ៉ាត់ណាហើយមកនៅក្នុងខ្ញុំនេះណោះព្រោះអ្នកថាប៉ុណ្ណឹងក៏តែឯងជឿណាវាដែលមានបើ
បើថាខ្ញុំទៅបានពីណាមកលេបក៏លេបវាមិនចូលដែរ200ការ៉ាត់នោះស្ដាប់ហើយកុំចិត្តតែជឿកើតទុកមកតែពិចេះតែជឿគេនឹងហើយលោកតាឯងរស់នៅក្នុងសង្គមមនុស្សនឹងពេលគេចង់និយាយគេនិយាយទៅគេនិយាយចេះគេនិយាយចុះបើលោកតាឯងរវល់តែជឿគេអញ្ចឹងរវល់តែក្តៅក្រហាយរវល់តែកើតទុកហើយតែតាមពិតខ្ញុំថាថាទៅពិសោធន៍តែឯងហ្នឹងខ្ញុំមានពេជ្រណាក្នុងខ្លួនខ្ញុំហ្នឹងនោះថាប៉ុណ្្នឹងទៅលោកតាហ្នឹងក៏គិតបាត់ស្ដាយបាត់ស្ដាយពីព្រោះវាអត់មានពេជ្រ200ការ៉ាត់ហ្នឹងរួចសត្វតាហ្នឹងមុននឹងហើចេញទីលោកតាហ្នឹងទៅក៏បានតោពាក្យជាចុងក្រោយថាលោកតាអើយមុននឹងធ្វើអ្វីអ្វីត្រូវមានការគិតគិតពិចារណាណាមុននឹងធ្វើនៅកិច្ចការអ្វីក៏ដោយត្រូវឲ្យគិតត្រូវឲ្យពិចារណាហើយបើដឹងថាខុសហើយត្រូវតែត្រឡប់ចិត្តណាកុំឲ្យនៅក្នុងកំហុសនោះទៀតណាតាមពិតចំណុចទី4គឺក្នុងសេចក្តីនេះឯងណាលោកតាឲ្យក៏ហៅបាត់ទៅណានឹងរឿងនិទានតែជាកតិដើម្បីយើងយកនៃយកសេចក្តីនឹងណាយកនៃយកសេចក្តី4ចំណុចរបស់សត្វតាណាទី1គឺត្រូវរសាររបស់ល្អដែលបានមកនឹងទី2កុំឲ្យសោយសោកចំពោះរបស់ដែលមានការបាត់បង់ទៅហើយទី3គឺស្ដាប់កុំចេះតែជឿគេងាយងាយហើយទី4គឺត្រូវពិចារណាមុនធ្វើបើដឹងថាខុសហើយត្រូវត្រឡប់ចិត្តត្រឡប់ចិត្តកុំឲ្យនៅផ្កាត់មុខទៅតែក្នុងកំហុសនោះហ្នឹងក្នុង4ចំណុចនេះគឺប្រព្រឹត្តទៅបាននៅក្នុងមនុស្សយើងដោយអំណាចកម្លាំងនៃសទ្ធាទាំងកម្លាំងនៃសទ្ធាដែលនាំឲ្យរក្សាបាននៅអ្វីជារបស់ល្អជាដើមហ្នឹង